Style ញ៉ាំយនេះ អាចតោះ យីអាអូមែបង តោះ let's go. នេះគឺជាសកម្មភាពទាំងមូលដែលយើងធ្វើការទៅរកគ្រឿងសមុទ្រនៅឯខាងសមុទ្រដែរបងប្អូនយើងធ្វើដំណើរជិះពីផ្ទះខ្ញុំទៅចម្ងាយដល់សមុទ្រប្រហែលជា2ម៉ោងដែរបងប្អូនបងយើងធ្វើដំណើរដល់ទីតាំងដែលយើងត្រូវរកហើយតាមផ្លូវក៏យើងថតពីសកម្មភាពខ្លះខ្លះៗជូនពុកម៉ែបងប្អូនទស្សនាអញ្ចឹងណាយើងក៏ ថតវីដេអូតាមទូដាក់ខ្ជិះៗតិចតួចអីចឹងបងប្អូនមានដូចជាកុកមានជាអីចឹងទៅហើយតាមព្រែកហ្នឹងបងប្អូន អ្នកខ្លះក៏ទាញចពីមទាញអីបាញ់លេងអញ្ចឹងណាបងប្អូនហ្នឹងហើយនេះគេប្រភេទកុកសបងប្អូនហើយទាំងហ្វូងហ្វូងហ្នឹងហើយវិញនិយាយប្រទេសភាពតាមដងព្រែកវិញបងប្អូនអើយពេលល្ងាចគឺស្អាតខ្លាំងបងប្អូនបើបងប្អូនមិនជឿបងប្អូនអាចសាកថ្ងៃណាមកដើរលេងម្ដងដឹងហើយហើយនេះបងប្អូនល្ងាចឡើងមានដូចជាប្រភេទសត្វអានេះគេហៅកុកកសកុកសបងប្អូនហៅកាត់ព្រែកអញ្ចឹងបងវាទៅសមុទ្រដែរ ហើយ មានព្រៃភ្នំអីចឹងបងប្អូនយើងធ្វើការនេះគឺជាស្ពានខ្សែអំបិលបងប្អូនស្ពានចុងខ្នល់ហ្នឹងយើងធ្វើការជិះកាត់ស្ពានហ្នឹងបានដល់សមុទ្របងប្អូនយើងជិះឆ្លងកាត់ស្ពានហ្នឹងចឹងទៅហើយបងប្អូនមើលទេសភាពតាមដែរហ្នឹងទៅបងប្អូន ថាវា perfect ប៉ុណ្ណាឥឡូវយើងបានធ្វើការឆ្លងកាត់ស្ពានរួចឥឡូវយើងចូលមកចិត្តដល់គៀកមាត់សមុទ្រហ្នឹងបងប្អូនហើយបងប្អូនណាខ្លះស្គាល់ស្ពានហ្នឹងហើយសម្រាប់ តាមដងព្រែកហាត់មុខនេះ មានដូចជារីសតរីអីគេអញ្ចឹងណាបងប្អូនគេធ្វើរបៀបផ្ទះរីសតលំហែតាមទឹកអញ្ចឹងទៅគឺយំទៅស្អាតបងប្អូនមួយយ៉ាងទៅហើយបងប្អូនមើលតាមហ្នឹងហើយនេះជាពេលល្ងាចចិត្តចូលដល់យប់មែនតើហើយលឹមលឹមហើយទេសភាពយើងមើលឡើងចង់ឃើញហើយហើយនេះជាផ្ទះប្រជាជនគេដែលគេរស់នៅនៅជាប់សមុទ្រណាបងប្អូនជាប់មាត់ទឹកណាគេធ្វើផ្ទះបែបហ្នឹងគេអត់នៅដូចយើងនៅលើកោះទេគេធ្វើផ្ទះនៅជាប់ជាប់ទឹកចឹងម្ដង នេះហើយគេហៅថាជីវិតអ្នកសមុទ្របងប្អូនឥឡូវយើងធ្វើដំណើរមកដល់ហើយមិនមែនមកដល់ទេគឺវាមកចិត្តដល់ហើយគឺវាយប់ហើយហើយខ្ញុំមកដល់ហ្នឹងវាយប់បាត់ហើយអត់ថតឲ្យបងប្អូនមើលឃើញសមុទ្រល្វឹងល្វើយបងប្អូនចូលមកដល់ទឹកដីហ្នឹងពុបគឺល្វឹងល្វើយតែម្ដងបងប្អូនមើលអត់ឃើញកោះឃើញត្រីទេតែជឿជាក់លើដៃប៉ាខ្ញុំគាត់ជំនាញហ្នឹងរាប់ឆ្នាំហើយហើយឥឡូវយើងក៏មកដល់ព្រាមយើងធ្វើការឆ្លុះមួយផ្លែតបានត្រីបានមឹកបាត់ហើយបងប្អូន គឺថាសម្បូរមែនតើបងប្អូនឲ្យតែយើងមកដល់សមុទ្រម្ដងម្ដងគឺអត់ចេះខ្វះទេរបស់ហូបគ្រប់មុខតែម្ដងអញ្ចឹងមិនគេហៅថាសមុទ្រទេបងប្អូនឥឡូវខ្ញុំធ្វើការដួសក្តារមកបងប្អូននេះចូលមួយបាត់ហើយធំដែរបងប្អូនហើយរបៀបគេរកសមុទ្ររកអីគេរកបែបហ្នឹងបងរកប្រភេទរកគ្រឿងសមុទ្រណាក្តាមអីហ្នឹងហើយម្នាក់ម្នាក់គឺដល់សវីសវ៉ាខ្នគ្រប់ដៃបងប្អូនដោយសារថ្ងៃហ្នឹងវាត្រីឡើងច្រើនពេក ត្រីស្លុកស្លុកខ្នុរបងប្អូនឡើងខ្លាំងហើយគោលបំណងរបស់យើងហ្នឹងយើងទៅហ្នឹងយើងទៅរកមឹកទេបងប្អូនមឹកដៃណាដែលចាប់តាមខុសតែឧទាហរណ៍ចៃដននេះដែលយើងទៅដល់ហ្នឹងគឺវាទឹកវាខុសអញ្ចឹងយើងធ្វើការឆ្លោះលើទូកវិញទៅហើយបងប្អូនអើយបើនិយាយពីអុំទូកគឺពិបាកណាស់ជារួមទៅមនុស្សច្រើន6នាក់ហើយទូកប៉ុណ្ណានៃអុំឆ្លោះតែដោយសារអីយើងត្រូវតែអុំទៅទៅមុខដូចគ្នាហើយថ្ងៃហ្នឹងបងប្អូនអើយ មឹកធំធំមកចាក់បានមឹកខ្នោកនេះ ដៃអែមអត់ អស់តោះថ្ងៃហ្នឹងនិយាយទៅមឹកក៏ឡើងត្រីក៏ឡើងហើយក្តាមក៏ក្តាមដែរបងប្អូនបាទត្រីស្លុកខ្នុរហ្នឹងបងប្អូនអើយដល់កឡើងលំពេញទឹកហ្មងឥឡូវយើងធ្វើការចាប់ក្តាស់មកបងប្អូននេះគេហៅថាក្តាមគោលាន់អីចឹងណាបងប្អូនអញ្ចឹងមិនខ្ញុំដូចខ្ញុំថាយើងទៅសមុទ្រម្ដងម្ដងមិនចេះខ្វះទេរបស់គឺធនធានច្រើនមែនទែនបើសិនជាកុំនេះគេដាក់មុខ100ច្រើនពេកបងប្អូនកុំអីក៏សម្បូរដែរអានេះរបស់ហើយអានេះ ប្លង់កាស ជាប្លង់កាបងប្អូនវាអោបគ្នាវាទាំងគូហ្នឹងពាក់គ្នាហ្នឹងអាសត្វហ្នឹងឬគេថាស៊ីទៅពុលឯងខ្ញុំអត់សូវច្បាស់ដែរហ្នឹងហើយបងប្អូន នេះត្រីអានេះគេហៅថាត្រីរកខ្នុរបងប្អូនយប់ហ្នឹងគឺចាក់ត្រីហ្នឹងបានច្រើនមែនតើត្រីហ្នឹងឡើងឡើងយកមែនតើបងប្អូនបើសិនជាយើងប្រុសចាក់ប្រុសអុំទូកមិនដឹងថាបានច្រើនប៉ុណ្ណាទេនេះខ្ញុំចាក់ចលួសចលួសណាបងប្អូនតុបទូកចាក់ចលួសចលួសបានឡើងជិត10គីឡូហើយទាំងមឹកទាំងត្រីតង់ប្រហែលជា10គីឡូជាងទាំងក្តាមទាំងអី ចិត្តមកធុងហ្នឹងបងប្អូនមើលទៅហើយក៏រួចរាល់បងប្អូនហើយយើងធ្វើការហត់អីក៏រៀបចំមួយឈុតហ្នឹងណា មានទឹកជ្រលក់មានអីយកមកផ្ទះស្រាច់ចឹងទៅបាយអីហ្នឹងហើយដាក់មួយឆ្នាំងមានមឹកមានត្រីមានក្តាមចឹងទៅអានេះគេហៅថា សម្លចាប់ឆាយហ្នឹងហើយតែរសជាតិបងប្អូនអើយអស់តោះហើយមើលម្នាក់ម្នាក់អត់គិតច្រើនណាសេវីសវ៉ាដាក់ឲ្យឆ្ងាញ់សិនព្រោះអីយប់ជ្រៅដែរហើយយើងញ៉ាំហើយទៅយើងធ្វើដំណើរទៅវិញអញ្ចឹងណាហើយដល់ម្នាក់ម្នាក់គឺជឹបចាប់ជឹបចាប់និយាយពីរសជាតិអឺស្ថាគារ Sky 5អីយើងអត់បដូរណាណែមើលទឹកឃើញខ្មៅខ្មៅយ៉ាងមែនតែកំសាករសជាតិអូអែមបដ ாய் លេខ1បដ ாய் ហ្នឹងហើយបងប្អូនបើសិនជាបងប្អូនជួយចិត្តវីដេអូបែបបែបហ្នឹងអីបងប្អូនជួយ Subscribe Channel បងប្អូនម្នាក់មួយផងដើម្បីបងប្អូនធ្វើវីដេអូឲ្យបងប្អូនមើលទស្សនាថ្មីថ្មីជាបន្តបន្តទៀតចឹងណាបងប្អូនហ្នឹងហើយបងប្អូនវីដេអូយើងក៏មានតែប៉ុណ្្នឹងសូមអរគុណ។